ចុងសប្តាហ៍ចឹងហូបស៊ុបត្រូវជាមួយនឹងខែភ្លៀងចឹងទៀតអូយឆ្ងាញ់ញាក់បងប្អូនចាតែបើឆ្ងាញ់ញាក់ហ្នឹងតើតែផ្សំគ្រឿងត្រូវដែរណាផ្សំអត់ត្រូវទេក៏អត់ញាក់ដែរចានេះមុននឹងខ្ញុំចេញទៅផ្សារទិញបន្លែខ្ញុំដាក់ស្ងោរស៊ុបសិនស្ងោរស៊ុបនេះខ្ញុំអត់ធ្វើអីឲ្យស្មុគស្មាញទេដាំទឹកឲ្យពុះហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមដែងដែលបានអាំងវានៅលើខ្ទះអញ្ចឹងណាកូនខ្ទះទូចមកឲ្យចាក់ចូលមកហើយរៀបចំខ្លួនចេញទៅផ្សារអូយមុខខ្ញុំកាន់តែធំហ៎បងប្អូនចាហើយប៉ាម៉ាក់ខ្ញុំនឹងមិនអីទេប៉ាខ្ញុំនឹងជិបជប់ជិបជប់ក៏ប្រម៉ូជីចិត្តយកទៅដាក់នៅចកាចាហើយរួចរាល់នេះមកផ្សារបងប្អូនយើងអ្នកស្ត្រីមានផ្ទះពេលយើងធ្វើម្ហូបអញ្ចឹងហើយព្រលឹមឡើងបានមកផ្សារមើលបន្លែត្រីសាច់ស្រស់ស្រស់ចឹងនិយាយពីថាអូយអារម្មណ៍មានអារម្មណ៍ស្រស់ស្រាយតែម្ដងចាហើយនេះទិញបានឆៃថាវអីអត់មានទិញឆៃថាវទេទិញការ៉ុតទិញមើមឈូកជាមួយនឹងល្ហុងទិញបានល្ហុងពងមាន់ទៀតខែនេះសម្បូរល្ហុងពងមាន់បងប្អូនចាអាល្ហុងសសមិនសូវមានទេអាល្ហុងពងមាន់ចឹងដាក់ស៊ុបនិយាយពីផ្អែមឆ្ងាញ់ត្មងណាចានេះហើយដាក់មងាស់ចូលគ្នាមកឥឡូវដួសមកកូនឆ្នាំងហ្នឹងយកមកចាក់ចូលក្នុងឆ្នាំងភ្លើងយើងនេះចាលេងទាំងថ្ងៃតែម្ដងរដងហូបស៊ុបហូបពេលល្ងាចតែទេហូបពេលថ្ងៃព្រោះអីមេឃស្ទុំតិចស្រួលចឹងណាបើហូបហេតុអីបានហូបពេលល្ងាចដោយសារពេលល្ងាចវាតិចតែឥឡូវថ្ងៃក៏តិចដែរហូបហើយនេះល្ងាចនេះនាំគ្នាមកផ្សារអ៊ីអន3បងប្អូនចាមកមើលនេះបងប្អូនឃើញគេលក់មានលក់អីហូបចុកអាចនេបចំណប់តិចតួចចុកជេបចុកជេបចុកណាហើយខ្ញុំសួរគេថាមិនបានលក់អញ្ចឹងគេមានលេងល្ខោនអីចឹងទៅហើយគេដាក់លក់អញ្ចឹងដើម្បីឲ្យយើងនឹកឃើញអតីតកាលមើលកាលខ្ញុំឆ្នាំ9 98 99ឬក៏2000ជាងអីខ្ញុំទៅហូបការបងប្អូននៅស្រុកអីចឹងពេលគេមានលេងគេរំវងរំអីហ្នឹងនៅអាមុខផ្លូវនោះគឺគេលក់អញ្ចឹងជេបជប់ជេបជប់ចឹងយ៉ាងឲ្យខាង EO នេះគេរៀបចំអញ្ចឹងឲ្យយើងទៅលេងទៅមើលមើលល្ខោនគេអីអញ្ចឹងណាចុងសប្តាហ៍នាំកូនទៅឲ្យស្គាល់កន្លែងនេះកន្លែងនោះបានគ្រប់កន្លែងអីចឹងទៅចាហើយមានទៅនេះអីបងប្អូនសបាយប្លែកម្យ៉ាងហើយមើលធម្មជាតិនេះគេដាំនៅក្នុងហាងមានសិតតែម៉ាស៊ីនតិចហើយគេដាំរស់ឲ្យជួនកាលយើងដាំនឹងតែមុខតែយើងវាមិនរស់អីចឹងណាតែគេមានបច្ចេកទេសដាំហើយវីដេអូរបស់នាងខ្ញុំមានតែប៉ុណ្ណេះឯងអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំពីដើមដល់ចប់ជំរាបលាបាយបាយ។